ហើយនាំគ្នាចូលទៅសមាធិនិរសាសិលដោយសុខរំរីករាយគ្រប់គ្រប់ព្រះអង្គក្នុងភពទេវតីសាធិសវៈដែលស្រវិសកម្មទេវពុទ្ធសម្បត្តិបានដើម្បីបន្តបងអបហង្គលឲ្យជាប្រាហើយចម្រើនសរីសុស្ដីជាយកាងគលជួនរមីយុគយើងយកដល់ទេពតាមនុស្សសត្វផងទាំងឡាយតាំងពីឆ្នាំក្តីសុខព្រះអង្គនឹងក្រុមទីសាមាយណាបានសម្រេចដោយក្តីតថាហើយមានគាត់មានសំណាងរបស់គ្នាលើហើយវ៉ាន់មើលគ្នាហើយមួយថ្ងៃហើយថាពីអត្តវិតាចកស្មៀតិតាចកស្មៀតិតាមៀបចុះអពុំទៀនចកសតតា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 អ៊ំថយក្រោយចុះអ៊ំអ៊ំចាំថយក្រោយតិចតិច